บังเปิดบ้านดำหากายจังขี้เมียรำแทนสระสายนะบันแมนให้อ้นกบังมาเจอสิบเพียบข้างนู้นเนาะสระสายนะกันไรนู้นก็สะอาดได้อ้นกบังขี้จังไปนาตีนิสันจังกับบ้านได้อ้นปู่ไอ้เมื่อไทยนี่พ้องอย่าไทยนี่เห็ดตักอ่ะปู่ไอ้ซีปวดไอ้จ้าลุงจ้าอ้นขยับย้ายพ้องมาเตะยิงให้โอ้ยชื่อแม่โอ้ยโอ้ยชื่อแม่โอ้ยโอ้ยลงจ้างจอยลงจ้างเกมไอ้มือโปรโจเต้เป็นจบนี่จอยนะดอกกาที่มีแต่ให้มามาจ้าเป็นจังไปยังมาเต้ยังมอบอยู่ไหมยังมอบได้ให้ลงจ้างจอยเลื่อนเลื่อนเต้าผมพูดจำชื่อปูครั้งนะเดี๋ยวรอพี่ปุ้นยืนนั่งนะสบายใจแล้วนะยิมอ๋อแต่ชอบยิมร้องมันจ้ายิมติดเอาไปนึงนะตายตายยิมอ๋อจ้องหกตัวตายแม่นพวกไอ้ฉันโยนตัวตายยิมอ๋อจ้าชอบลงมันจ้าตายตายยังไม่ยิมอ๋อก็ลงมันจ้าไปกาจึงกูชวนไปกาจึงโอ้ยมึงเดี๋ยวประกุยขนาดนั้นอือโดนปัดยิงก้องฉันโยกันนัดมาประกุยเดี๋ยวประអូនចាលោកបងខ្លួនយើងបើកាអញ្ចឹងបើរឿងនឹងលេចឮខាងក្រៅគ្រូសាយយើងនឹងអាប់អោនពីទយោះហើយលោកបងចង់គិតយ៉ាងម៉េចចាបងគិតថាចង់យកគេទៅបោះចោលមិនលោកបងធ្វើអញ្ចឹងគេជាកូនរបស់យើងណាគេឈ្មោះសំខាន់ជាងអូនដំណឹងនេះបើលេចឮខាងក្រៅគ្រូសាយយើងនឹងបាក់មុខជាមិនខានស្អីលោកបងចាម៉ែដោះអើយម៉ែដោះចាលោកម្ចាស់ចាលោកម្ចាស់នេះលីសំឡេងខ្មែងយំមកលងតែដឹងយំឈប់សោះបាក់អ្នកណាមកទុកហ្នឹងខ្មែងតើនេះអ្នកណាក៏ចិត្តដាច់ម្លេះយកខ្មែងមិនចោលអញ្ចឹងកុំយំមួយកុំយំបងមានការអីនាងរត់តែឆ្នាំមែនអត់ទេខ្ញុំចង់សុំលោកបងនៅជាមួយខ្ញុំមិនទទួលឈ្មោះមរាទេព្រោះខ្ញុំគ្មានប្រាក់ឲ្យនាង
ขยมมันยอมประกำไรไอ้แต่ลูกบ้องไอ้แต่ลูกบ้องไอ้ขยมเอาอุ้มไรขยมสบายใจนะแต่ให้บ้องยอมประกำไรจังน่ากว่าน่าจ้าจ้าคุณลูกบ้องจ้าขยมจะเดียบไปเดียบแต่ให้ลูกบ้องทำไมนี่ปัจจิมีนบอลนะกวนแต่มาดาวเตะเพลียมมีขยมอุ้มไรแต่ให้ខ្ញុំមកប្រាប់កូនឲ្យលោកបងតាមការពិតណាអ្នកប្រុសគឺជាកូនរបស់លោកសិទ្ធីពេលដែលអ្នកប្រុសកើតមកគ្មានជើងលោកសិទ្ធីខ្លាចអាប់អន់កិត្តិយសគាត់ក៏បានប្រាប់ខ្ញុំឲ្យយកអ្នកប្រុសទៅបដាយទឹកចោលពេលយកឡើងខ្ញុំដេកមិនលក់សោះខ្ញុំក៏បានដើររកអ្នកប្រុសហើយក៏បានជួបនឹងលោកបងខ្ញុំក៏បានសុំលោកបងនៅជាមួយទៅពិតមែនហើយកូនកូនកុំពិបាកចិត្តពេកកិត្តិយសទ្រព្យសម្បត្តិវាមិនមែនកើតចេញពីដៃជើងឪពុកម្ដាយឬញាតិមិត្តទេណាកូនវាកើតចេញពីសក្តីព្យាយាមរបស់យើងសូមបីតែដំណក់ទឹកជាវត្ថុទុនជ្រាយដែលស្រក់តក់តក់រាល់ថ្ងៃក៏អាចទំនុះផ្ទាំងថ្មបានណាកូនចំណែកកូនគ្រាន់តែគ្មានជើងបើកូនមានសក្តីព្យាយាមកូននឹងអាចប្រសើរជាងអ្នកមានដៃជើងទៅទៀតកូនឃើញទេអ្នកសុំទានមានដៃជើងគ្រប់គ្រាន់ហើយអ្វីគ្មានទ្រព្យសម្បត្តិមានកិត្តិយសដូចគេដូចឯងមានហើយអ្នកប្រុសកុំអស់សង្ឃឹមអីពុកនឹងមិនរៀនជាពេលដល់កូនបាទពុកអញ្ចឹងខ្ញុំទៅរៀបបាយទៅទាំងណាលោកបងកូននេះជាដើមវល់ផោមវាអាចជាបានជំងឺបានច្រើនមុខណាស់ជាពិសេសជំងឺក្រពះពោះវៀនវាមានក្លិនស្អុយបើយកទៅហាលថ្ងៃរួចយកមកដាំទឹកនោះវាគ្មានក្លិនទេណាកូនចុះក្រោមមិញហើយជួយប្តីមិញយំមិញហើយជីហើយពេលមុនណាប្តីខ្ញុំណាដេកលើកន្ទេលរាប់ឆ្នាំបានឆ្នាំទៅព្រោះភឹកពីមួយឆ្នាំសោះប្តីខ្ញុំដើររុយឆ្នាំទៅព្រោះពិតជាបកាយមែនចាំមិញមករកអីដែរខ្ញុំមករកឆ្នាំថែសម្រាប់ឲ្យគ្នាជាងវ័យណែមិញដាំទឹក3យកទឹក1ចាគុណលោកគ្រូបងឆាប់ក្រោកមកពិសាថ្នាំសិនមកក្រែកបានធូរខ្លះមានហើយលោកម្ចាស់ពួកឯងមិនអាចខ្វល់ពីយើងទេយើងដឹងខ្លួនឯងច្បាស់ណាស់ថាគ្មានអ្នកណាគេមកយើងជាទេអ្នកណាថាលោកម្ចាស់លោកជំទាវសែនចៃមកអង្គុយសិនមកនាងចៃថាទៅយកទៅទទួលភ្ញៀវចាស្ថៃនេះឆាការរកលោកម្ចាស់មកឆៃនេះអាការៈលោកបងមួយថ្ងៃមួយថ្ងៃកាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយអ្នកគ្រូពេទ្យសិតតែប្រកាមកព្យាបាលមិនជាសោះឥឡូវយើងបានឲ្យគេទៅប្រកាសហើយបានអ្នកណាអាចព្យាបាលជំងឺលោកបងជាយើងនឹងប្រកាសទ្រព្យសម្បត្តិឲ្យទាំងអស់មិនតន់អស់សង្ឃឹមអីអ្នកខ្ញុំឆ្លើយលោកគ្រូពេទ្យម្នាក់ខ្លាំងប្រកាសណាស់ពីមុនណាប្តីខ្ញុំមានអាការៈដូចលោកម្ចាស់ចឹងតែបានឆ្នាំលោកគ្រូពេទ្យថឹកពីឆ្នាំសោះប្តីខ្ញុំជាដាច់ធឹងប្រកាសមាននេះនេះចាអ្នកឆាប់ឲ្យអ្នកបំរើទៅរកឆានទៅលោកគ្រូពេទ្យទេវតាឲ្យលោកម្ចាស់ពិសារទៅអញ្ចឹងខ្ញុំលាទៅវិញហើយពួកឯងជួយដំណើរលោកជំទាវចាស្ថៃនេះបងនេះមានសង្ឃឹមឲ្យលោកបងនឹងជប់នឹងចៃចាស្ថៃនេះពួកឯងឆាប់ទៅរកឆានទៅលោកគ្រូពេទ្យទេវតាយកមកឲ្យលោកម្ចាស់ឯងពិសារចាស្ថៃនេះឆាប់ឲ្យលឿនទៅបើសិនជាលោកម្ចាស់យឹមមិនមកទៅពួកយើងទៅនៅណាគាត់ជិះទៅនៅស្រុកវិញហើយមាននឹងប៉ុន្តែខ្ញុំមិននៅជាមួយនឹងលោកម្ចាស់ហើយលោកខៃនីយូហើយខ្ញុំមិនចង់បាយពីពួកគាត់ទេតើរត់ទៅលោកគ្រូពេទ្យទេវតាយូហើយដូចជាមិនឃើញសោះអឺនោះសួរគេសិនហីតើបោកខ្ញុំសុំសួរមួយស្គាល់ទេគ្រូពេទ្យទេវតាអត់គ្រូពេទ្យមើលជំងឺនឹងមែនចាថៃមិនស្គាល់ណាក៏ស្គាល់គាត់ដែរគាត់ទីគ្រូពេទ្យដល់ប្រកែម្នាក់អ្នកភូមិមកដាក់ឈ្មោះគាត់ថាលោកគ្រូពេទ្យទេវតាចាផ្ទះគាត់នៅម្ដំណាដែរលោកបងអ្នកនាងដែរត្រង់ហើយបាត់ច្បាស់នឹងឃើញផ្ទះដីជាមួយនោះហើយគឺជាផ្ទះគ្រូពេទ្យទេវតាចាអរគុណលោកបងជួយរំលាយឲ្យបាទលោកបងត្រួតឆ្នាំតាំងព្រឹកស្មើនឹងហើយមិនទាន់មកវិញទៀតមានហើយម៉ែដកពុកដែរយូរអញ្ចឹងទេសង្ស័យមានរឿងអីទៅដឹងជំរាបសួរអ្នកចាជំរាបសួរនេះហើយផ្ទះគ្រូពេទ្យទេវតាដែលគេល្បីថាប្រកាសសិនហ្នឹងមែនចាម៉ែដោះចំចំច
ខ្ញុំដឹកម្ដាស់ណាយើក៏ដូចពួកឯងដែរម៉ែដកបាត់រອບឆ្នាំហើយបាត់ដំណឹងសូនឆឹងម៉េចបានមកនៅនឹងចឹងម៉ែដោះរឿងរ៉ាវវែងឆ្ងាយណាស់នឹងចុកចុយអើយចាំយើងប្រាប់ពួកឯងតាមក្រោយអើលោកម្ចាស់លោកស្ថីនេះសុខទុក្ខមិនហើយលោកម្ចាស់ជាច្រើនឆ្នាំហើយម៉ែដោះអើយរកគ្រូពេទ្យមើលច្រើនហើយស្តែបកាយតែមិនជាសោះមានហើយម៉ែដោះឥឡូវលោកបានប្រកាសហើយបើសិនជាអ្នកណាព្យាបាលលោកជាលោកនឹងប្រគល់ទ្រព្យសម្បត្តិឲ្យទាំងអស់អើជំងឺលោកម្ចាស់មានអាការៈមិនដែរលះលហៃងើបវើងើបវើរត់តែក្អួតអើមិនអីទេចាំយើងឲ្យលោកគ្រូពេទ្យខ្ចប់ថ្នាំឲ្យថ្នាំនេះឈ្ងុយណាស់ម៉ែដោះថ្នាំនេះខឹងចម្លែកចម្លែកចឹងម៉ែដោះថ្នាំនឹងថ្នាំវ៉ាផោមគឺជាបានជំងឺពេទ្យពវៀនហ្នឹងណាចាម៉ែដោះបើឆាយអ្នកឆ្នាំពួកឯងយកទៅដាំឲ្យលោកម្ចាស់ពិសាទៅមួយថ្ងៃ3ដងព្រឹកថ្ងៃល្ងាចតែឆ្នាំនឹងវាវិញបន្តិចហើយឲ្យលោកម្ចាស់ទ្រាំបន្តិចទៅអស់តែប៉ុណ្្នឹងជំងឺលោកម្ចាស់នឹងធូរសះស្បើយហើយចាចឹងតែឲ្យម៉ែដោះអឺសុខសប្បាយតាមផ្លូវពួកឯងចាលោកបងតាំងពីលោកបងមានពិសាឆ្នាំលោកគ្រូពេទ្យទេវតាមកអាការៈលោកបងកាន់តែពិសាឡើងផ្សាឡើងហើយសុខភាពលោកបងនឹងជាដូចដើមហើយលោកបងមិនមែនហើយអូនបងមានអារម្មណ៍ថាជំងឺបងនឹងជាឆាប់នេះប៉ុន្តែបងចង់ជួបលោកគ្រូពេទ្យទេវតាណាអូនឲ្យនឹងចប់នឹងចយតើអញ្ជើញលោកគ្រូពេទ្យទេវតាមកបងចង់ជួបសុគន្ធដោយតែបានសន្យាចាលោកបងនឹងចប់នឹងចយចាស្ថៃនេះពួកឯងឆាប់ទៅអញ្ជើញលោកគ្រូពេទ្យទេវតាមកលោកបងចង់ជួបចាស្ថៃនេះម៉ែដោះអើនឹងចុកចាយហើយអាការៈលោកម្ចាស់យ៉ាងម៉េចហើយតាំងពីបានឆ្នាំមកគ្រូពេទ្យផ្សំឲ្យមកអាការៈលោកម្ចាស់ជាស្ទើរតែ 99% ហើយម៉ែដោះអើបានលោកម្ចាស់ជាអញ្ចឹងហើយយើងសប្បាយចិត្តណាស់ពួកខ្ញុំក៏សប្បាយចិត្តដែរម៉ែដោះខ្ញុំមកនេះចង់ជួយលោកគ្រូពេទ្យទៅជួបលោកម្ចាស់ត្រូវលោកម្ចាស់ចង់ជួយគ្រូពេទ្យខ្លាំងណាស់អើពួកឯងប្រាប់លោកម្ចាស់ទៅស្អែកលោកគ្រូពេទ្យទៅដល់ហើយចាចឹងតែឲ្យម៉ែដោះអើនេះគឺជាឱកាសល្អរបស់អ្នកប្រុសហើយអ្នកប្រុសនឹងបានទទួលពុកម្ដាយរបស់អ្នកប្រុសខ្ញុំសប្បាយចិត្តណាស់ម៉ែដោះលោកម្ចាស់លោកគ្រូពេទ្យមកដល់ហើយអរលោកគ្រូពេទ្យឡើងមកចាជម្រាបសួរលោកម្ចាស់លោកសុថៃនេះម៉ែដោះមិនម៉ែដោះទៅនៅមួយលោកគ្រូពេទ្យវិញម៉ែដោះជាង10ឆ្នាំនេះម៉ែដោះបាត់តាណាខ្ញុំខំឲ្យគេតាមរកម៉ែដោះគ្រប់ទីកន្លែងនៅតែរកមិនឃើញហើយមានរឿងអីបានម៉ែដោះទៅនៅជាមួយលោកគ្រូពេទ្យទេបណ្ដាអញ្ចឹងម៉ែដោះនិយាយប្រាប់ខ្ញុំបន្តិចមើលម៉ែដោះឆាប់និយាយទៅខ្ញុំនឹងនិយាយការពិតទាំងអស់ប្រាប់លោកម្ចាស់និងលោកសុថៃនេះកាលពី10ឆ្នាំមុនដែលលោកម្ចាស់ឲ្យខ្ញុំយកអ្នកប្រុសតូចទៅបណ្ដាទឹកចោលអញ្ចឹងលោកគ្រូពេទ្យទេវតាពិតណាស់លោកម្ចាស់លោកសុថៃនេះគ្រូពេទ្យនេះហើយគឺជាទីរក់ដែរលោកម្ចាស់និងលោកសុថៃនេះប្រាយខ្ញុំទៅបណ្ដាច់ទឹកចោលកូនម៉ែកូនពុកចាប់ប្រោះឆាប់ហៅលោកទាំងពីរទៅលោកពុកអ្នកម៉ែកូនកូនពុកពុកកូនលើកឯងទៅឲ្យពុកម៉ែផងមិនដាច់យកទុកពីពុកម៉ែទេពុកពុកនិយាយខ្មាស់ខ្លួនឯងណាចាប់ហៅបងប្អូន